ជាចូលជារោជារោជ្រឹកនឹងងោជ្រឹងជាចូលជាជា
េជ្វាខាងចាឥឡូវបូនអានជាមួយនឹងគ្រូរួចហើយគឺបូនអានខ្លួនឯងម្នាក់ឯងបៃតងវារួចហើយតាមកូនយកសុភៅភាសាខ្មែរកូនចំឡងមេរៀនចូលក្នុងសុភៅសម្រាប់ខ្ញុំនឹងគ្រូហើយដូចនឹងហើយកូន